បីដងទៀតមកជុំបីដងហើយមានប្រសាសន៍ថាអរគុណតាម៉ាក់ពេលលោកកូនតាទីអង្គុយនៅទីស្នាស្នាគូហូបរបស់ទីលោកមានគុណតាទីសូមលោកមានគុណតាទីអត់ឲ្យទៅទុះខុសអរគុណតាទីផងអញ្ចឹងលោកប្រុសអង្គុយអរគុណទីកូនផងទៀតណាលោកឲ្យលោកពីពីកូនទៅពោះទៀតមកមកវិញជុំបីដងទៀតសង្ឃបូជាមហាធននាងកុសលចេតនានាងយាវនពៀននាងសម្យបច្ចយោហន្តុឧកាសពុទ្ធាងអរតនាងការោមិនមោតសាភគវតោអរហតោសម្មាសម្ពុទ្ធាសនមោតសាភគវតោអរហតោសម្មាសម្ពុទ្ធាសនមោតសាភគវតោអរហតោសម្មាសម្ពុទ្ធាសពុទ្ធាងជីវិតាងយា
វណ្ណពៀនังសរណังកេឆាមិអតិបិសោភគវាអរហังសម្មាសម្ពុទ្ធោវិញ្ញាចរណសម្បន្នោសុគតោលោកវិទូអនន្តរោបរិសទ្ធម្មសារថិសត្ថាទេវមនុស្សានังពុទ្ធោភគវាតិធម្មังជីវិតังយាវណពៀនังសរណังកេឆាមិស្វាខាតោភគវតាធម្មោសន្តិន្ទិកោអកាលិកោអេហេបាសិកោអោបណៃកោបច្ចតាំងវេទិតំវោវិញ្ញោហិតិសង្ខាំងជីវិតំយាវណពៀនังសរណังកេឆាមិសុបតិបន្នោភគវតោសាវកសង្ឃោឧចុបតិបន្នោភគវតោសាវកសង្ឃោយាយបតិបន្នោភគវតោសាវកសង្ឃោសាមីចិត្តបតិបន្នោភគវតោសាវកសង្ឃោយតិទាំងចត្តារិបុរិសយុគៀនិអន្តបុរិសពង្គលិយអេសាភគវតោសាវកសង្ឃោអាហុណៃយោបាហុណៃយោតេខេណៃយោអញ្ចលិករណៃយោអនន្តរំបញ្ញាខេតំលោកាសាតេអិជេវមជ្ឈន្តអ្នកបាសនាយ៉ាងអ្នកបាសមានោរតនាតយ៉ាងយ៉ាងបញ្ញាពិសំខាំងវិបុលังអលដ្ឋังតាសានុភាវេនហតន្តរាយោកាសវន្ទាមិផន្តេភគវាសព្វំអបរាធាងខមធម្មេផន្តេមយាកតាំងបញ្ញាសម្មិនាអនុមោទិតាពាំងសម្មិនាកតាំងបញ្ញាមៃហង្គទាតពាំងសាធុសាធុអនុមោទិមិភគវាសព្វាំងអបរាធាងខមធម្មេផន្តេឧកាសទ្វិរតិយេនកតានភគវាសព្វាំងអបរាធាងខមធម្មេផន្តេឧកាសសខមាមិផន្តេវន្ទិមិផន្តេភគវាសព្វាំងអបរាធាងខមធម្មេផន្តេមយាកតាំងបញ្ញាសម្មិនាអនុមោទិតាពាំងសម្មិនាកតាំងបញ្ញាមៃហង្គទាតពាំងសាធុសាធុអនុមោទិមិមួយទាំងពីរបែរត្រង់ចំភៈប្រសង់វិញទៅអាដាមលោកទាវលោកប្រុសលោកស្រីលោកមេត្តាបែរត្រង់ចំភៈប្រសង់បាទឧកាសមៈយ៉ាងផន្តេវិសុងវិសុងរៈខណថាយៈទេសរណេនសហបញ្ចសីលានិយាចាមៈទុតិយំបេមៈយ៉ាងផន្តេវិសុងវិសុងរៈខណថាយៈ
ទេសរណេនាសហបញ្ចសីលាយាចាមៈតតេយំបេមៈយំផន្តេវិសុងវិសុងរខណថាយៈទេសរណេនាសហបញ្ចសីលាយាចាមៈនមោតស្សៈភិក្ខវៈតោរហតោសម្មាសម្ពុទ្ធិហេសៈនមោតស្សៈភិក្ខវៈតោរហតោសម្មាសម្ពុទ្ធិហេសៈនមោតស្សៈភិក្ខវៈតោរហតោសម្មាសម្ពុទ្ធិហេសៈនមោតស្សៈភិក្ខវៈតោអរហតោសម្មាសម្ពុទ្ធិហេសៈនមោតស្សៈភិក្ខវៈតោអរហតោសម្មាសម្ពុទ្ធិហេសៈនមោតស្សៈភិក្ខវៈតោអរហតោសម្មាសម្ពុទ្ធស្សៈពុទ្ធិហំសរណង្គជ្ជាមិពុទ្ធិហំសរណង្គជ្ជាមិធម្មំសរណង្គជ្ជាមិធម្មំសរណង្គជ្ជាមិសង្ឃំសរណង្គជ្ជាមិសង្ឃំសរណង្គជ្ជាមិទុតិយំបេពុទ្ធិហំសរណង្គជ្ជាមិទុតិយំបេពុទ្ធិហំសរណង្គជ្ជាមិទុតិយំបេតហំមំសរណង្គជ្ជាមិទុតិយំបេធម្មំសរណង្គជ្ជាមិទុតិយំបេសង្ឃំសរណង្គជ្ជាមិទុតិយំបេសង្ឃំសរណង្គកច្ឆាមិតតេយំបេពុទ្ធិហំសរណង្គជ្ជាមិតតេយំបេពុទ្ធិហំសរណង្គជ្ឆាមិតតេយំបេតហំមំសរណង្គជ្ឆាមិតតេយំបេធម្មំសរណង្គជ្ឆាមិតតេយំបេសង្ឃំសរណង្គជ្ឆាមិតតេយំបេសង្ឃំសរណង្គជ្ឆាមិតេសរណគហណង្បរិបុណង អាមិភន្តេ បណ្ណាតិបាទា វេរមនីសិកហា បទាំងសមាធិយាមិ បណ្ណាតិបាទា វេរមនីសិកហា បទាំងសមាធិយាមិ អតនីទាននិយវេរមនីសិកហាបទាំងសមាធិយាមិអតនីទានិយវេរមនីសិកហាបទាំងសមាធិយាមិកាមេសុមិឆាចារាវេរមនីសិកហាបទាំងសមាធិយាមិកាមេសុមិឆាចារាវេរៈមនីសិក្ខាបទាំងសម្មាទិយាមិមុសាវាទាវេរៈមនីសិក្ខាបទាំងសម្មាទិយាមិមុសាវាទាវេរៈ
មនីសិក្ខាបទាំងសមាទិយាមិសុរាមេរយៈមជ្ឈិបមាទិតហានាវេរៈមនីសិក្ខាបទាំងសមាទិយាមិសុរាមេរយៈមជ្ឈិបមាទិតហានាវេរៈមនីសិក្ខាបទាំងសមាទិយាមិអិមានិបញ្ចសិក្ខាបទានិសាធុកង្កតវាអបមាទេនិនិច្ចកលំសមារខេតាពាំងអាមិផនតេសីលេនិសុគតង្យន្តេសីលេនិភោគសម្បទាសីលេនិនិភុតង្យន្តេអាស្មាសិលੰវិសោធិយេសាធុសាធុសាឧកាសវិបត្តបដេពាហាយសម្បសម្បដេសតិយាសបតុខៈសបភយយសបរុកវិនិសាយបរតាំងព្រុធមង្គលំសកេកមេចរុពេកេរិសិខរដ្ឋដេចន្ទលខេវិមានេតិបេរថេចៈគិមេតរវណកហនេគេហវធម្មិខេតេភូមិជាយន្តោទេវីចលថលវិសមេយខកនធពនិគាទថន្តាសន្តិកេយ៉ាងមុនិវរវចនាងសាធវុមេសុនន្តោធម្មសវណកាលោអយំផតន្តាធម្មសវណកាលោអយំផតន្តាធម្មសវណកាលោអយំផតន្តាសក្កកម្មជ្រុបេគិរិសិក្ខរតន្តេចន្ទលកេវិមានេតិបរតេចគិមេតរវណកហនេកេហវតមិកេតេពមិជាយន្តទេវិយកកេន្តាបនិគេតថន្តេសន្តកេយំមនវរវចនេសទវមេសនន្តធម្មសវនកាលោអយំបតន្តធម្មសវនកាលោមេសវនកាលោអយំបតន្តនិមោតសភិគវតោអរហតោសម្មាសម្ពុទ្ធេសនមោសម្មាសម្ពុទ្ធេសនមោតសភិគវតោអរហតោសម្មាសម្ពុទ្ធេសពុទ្ធេសរណង្គជាមិធម្មង្គសរណង្គជាមតតិយំពពុទ្ធេសរណង្គជាមតតិយំពធម្មេសរណង្គជាមតតិយំពសង្ឃេសរណង្គជាមិតតិយំកាចាមិតតិយំបេធម្មេសរណង្គាចាមិតតិយំបេសង្ឃេសរណង្គាចាមិសម្ពុទ្ធអតវិសញ្ញប
ញ្ចសតសហសនិណមិមិសរសាអហន្តសន្តមញ្ចសង្ឃញ្ចអតរណណមិមិហនមករណុភាវេណហន្តវងកាអន្តរាយាបវេណសន្តអសេសតោសម្បទេបញ្ចបញ្ញាសញ្ចតតវីនិណមិមិសរសាអហន្តសន្តមញ្ចសង្ឃញ្ចអតរណណមិមិហនមករណុភាវេណហន្តវាសាពេអន្តរាយាបវេណសន្តអសេសតោសម្បទេណវតរសតេអាយចចតល័យសសហសកេវិសតសតសហសនិណមិមិសរសាអញ្ចអតរណណមិមិហនមករណុភាវេណហន្តវាសាបេឧបតវេអនេកាអន្តរាយាសន្តអសេសតោបនធានតោបតយតថាគតិសតសបរមយោតបរមយោបញ្ចមហាបរិច្ចាកេតេសោចរិយាបញ្ចមបវេកាភិវេកន្តេចតំអបិណង្កមនំបទានចរិយាបតិបលង្កមិរវិជ្ជាញបដិវេទនវលកតរតមេសាបេបមេបតកនេអវេញចេតវាវេសលិយតិសបាករន្តរសតយមរតបរតង្ករន្តោអយាស្មាំងរញ្ញចតំឧបតបេតវាកោតិសសហសិសយកវាលេសតិវតាយាសនាបដកនហន្តិយញ្ញវេសលិយំបរេរោគិមនោអបមន្តរធិបេសបរតន្តំវេណមហេយនិតភូតានិសមកតានិភូមិអនិវយានិវអន្តលកេតថាកតំបុធានធម្មសង្ឃនមសមសវតហន្តសិរីធិមតតេជោចយសតិមហាតិមហាគុណាបរមិតបញ្ញាតិការសសាពានតសភគវតោអរហតោសម្មាសម្ពុទ្ធាសកវតិសមហាបរិសលកណានុភាវេណអសេបចានុបចានជានិនុភាវេណកលៀនុភិវេណចាបេណរិសានុភិវេណកេតមិលៀនុភិវេណទ្យាសបារមិតានុភិវេណតបារមិតានុភិវេណសិលសមាធិបញ្ញានុភិវេណពោធិានុភិវេណធម្មានុភិវេណសង្ឃានុភិវេណតេជានុភិវេណអតិានុភិវេណពលៀមាននុភាវេនយតរាសីធម្មសខន្ធានុភាវេនវលោកតរធម្មានុភាវេនអថាគិកមេគានុភាវេនអតសមាបច្ឆានុភាវេនចលពិញ្ញានុភាវេន
ណានុភាវេណសាបញ្ញតាញាណានុភាវេណមេតាករណាមុទិតាអបេខានុភាវេនភាវេណតៃហេសបរោកសោកបាទវតោកតមនាសបាយយាសាវិញ្ញាសនបាតតៃហេសម័យចនីតិគាយកាតៃហាងហនកាហនទសាបទាអកងមមេគាមហាសមោទាអរកកាទិវតាសទាតមហេអនរកានតយន្តនិមតានអបមេកលាញ់ចយោបង្កហោតសពនិងអកានតាំងពោធិនុភាវេណធម្មានុភាវេណសង្ឃានុភាវេណវិនេសមរតោខាបាតាចណតោខាបយាបាតាចណបយាសោសាបេបបានណោអេតវតាយមេហិសាបតាបញ្ញសាបតាសាបេទេវានមោតន្តសពសាមសៀសៃឡាំងរកានតសាបទិយាវនិបរតាហានិកាចនធិវតាកតាសាបេពោធិបលាបតាបច្ចេកានញ្ញយមតានញ្ញតេចេនរខាំងពន្ធិមេសាបេសោបាបាត់អើយពមេងកលបវអីប្រកិនអីសីលោកកំណត់មានឈ្មោះកាន់សំឲ្យព្រះមុនីនាងធន្នៅនេះចំណំបបតាអីកេរីសំបាទេតាំងដោយព្រះមនេអាកាំងព្រះលាហើយបមួយឲ្យមានកម្លាំងស្មារតីក្លាក្លាអ្នកកំប្រួយចាញ់ចំបមួយតាមដៃបន្ទូលឲ្យព្រះមនេសង្សានធនធានរបងកំអៃស្គាល់អង្គអេស្រែងក្លៀនតងតប៉ុនមានកំបីអបៀនបានអលៃនៃទេទាំងបរាបលៃប្រែថាអីបបៃសូមសុខសួស្តី
ៃមូលមបាញ់ចាំងបរាប្រែថាអីពប្រាំសារពើដំណាំដំមិនបាញ់ដាមអ្នកកំប្រូចាំងសាំងបរាបាលីប្រែថាពប្រាំមួយកំអើយសានទាំងបរាបលីប្រែថាបប្រាំបើប្រកមនៅសិលចាញ់អង្គនីក្រុតអន្តរតីអានទាំងបរាបលីប្រែថាបប្រាំបីកសេដំរីក្របីធនធំអីមួយមួនាងវៀងបរាពប្រាំបីកសេដំរីក្របីធនធំអីមួយមួនាងវៀងបរាបលីប្រែថាពប្រាំបួនមួបបតំរេត្រំសម្បត្តិកំបីមានក្បាលកន្លះអឡ័យនៃតូបួនប្រកាតេញប្រាជ្ញាលោកហៅភ័យទាំងបួននងនៃលោកហៅភ័យទឹកហើយភ័យភ្លើងភ័យស្ដាញ់ភ័យមានមកឯដល់យើងមានតែទិតកែទិតងកំបីអាមានបានអតិតាំងប្រែថាសេចក្តីប្រាថ្នាឲ្យរាល់ប្រាណកែបាសុំបានអតិទៀងទៀងប្រាប្រកាសណយន្តបតិយមលេសកញ្ញាណន្តវត្តណោអេវង្ធ្វងវជយោហោហជយាសជយមង្គលេអបរាជិតបាលង្គិសិសិបតវិបោករេអភិសេកេសាបពធានាងអកបតោបមោតតសម្យហតាំងសមេងកលេសបពិតាំងសហតិតាំងសកណោសមហតាចសយតាំងព្រះមចារិសុបត្យាកិណាងកាយកម្មាំងយាកាកម្មាំងបត្យាកិណាងបត្យាកិណាងមនោកម្មាំងបណិធិទេបត្យាកិណាបត្យាកិណានិកាត្វានិលផន្តន្តិបត្យាកិណេអាទុក្សាទុក្សាអតមង្គេនវន្តេហំបតបាន សុវរតម
មាំពុទ្ធេយុខលិតោទុសោពុទ្ធោខមតោតាំងមេមាំងអត្តមាំងកេណវន្តេហាងធម្មញ្ញចតុវិធាងវរាងធម្មេយុខលិតោទុសោធម្មោខមតោតាំងមេមាំងអត្តមាំងកេណវន្តេហាងសង្ខញ្ញចតុវិធោតមាំងសង្ខេយុខលិតោទុសោសង្ខោខមតោតាំងមេមាំងមួយប្រុសចាប់លើកទេយវត្ថុប្រគិនចាប់លើកទេយវត្ថុមួយស្រីធរកែងដៃនឹងបាទធរកែងដៃមួយប្រុសបាទអះបាទថ្វាយគុំបីដងទៀតមួយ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 ស្រីជិញមកនេះមួយស្រីជិញមកអង្គនេះហើយមួយប្រុសជិញទៅអង្គនោះបាទអាដាមលោកទីជិញជិញប្រគិនទៀតជិញប្រគិនបាទជិញប្រគិនបាទបាទថ្វាយបង្គំ3ដងទៀតបាទអញ្ចឹងជិញចូលកន្លែងដើមវិញបាទជិញចូលកន្លែងដើមសូមអនុមោទនីសាធុសាធុអនិច្ចាវត្តសង្ខារាឧបាទេវយធម្មិណោឧបាចេតវានិរញ្ញាណតេសង្ឃោបសម្មោសកោសัพពីតិយាវិវាចន្តសัพពរោគោវិនេសតមេតេបវៈវន្តរាយយោសុខៃតិឃាយុកោតនសីលេសនិច្ចវុទ្ធាបច្ចាយណោចត្តារោធម្មាវត្ថន្តិអាយុវណ្ណោសុខังពលៀងសាធុសាធុសាធុគង្គពុជមកកាន់ពុជទឹកទាំងពីរណាស់នេះមកចេញកាន់ពុជទឹកទាំងពីរណាស់បាទចាំជួយដាក់ក្នុងបាទបាទចាំជួយនេះយ៉ាងកាញ់ចេះកុសលកម្មង្កតាពាំងកិរិយាមេមកាយេនវិជាមនសាតិតសេសុខតង្កតង្យេសត្តាសញ្ញោអធយេចសត្តាអសញ្ញោកតង្បញ្ញផលំមៃហំសប្បេភិគីភវន្តតេយេតង្កតង្សវិតិតង្ទិនណង្បញ្ញផលំមយេយេចតាធនជាណន្តតេវិរកន្ធាណវេតយុងសัพเพโลกัมหเยสัตตาជីវន្តាហារហេធកាមនុញ្ញាភោជនាសัพเพលភន្តមេមេចេតសាទេចាក់អស់មួយបានក្មួយបាទក្មួយទាំងពីរក្រោកឈរទាំងពីរណឡើងនាងបាទនាងបែរទៅប្រពុតរូបនាងបែរទៅប្រពុតរូបបាទលើកដៃប្រណម្យឡើងបាទអោនអោនគ្រប់បាទអោនគ្រប់3ដងនេះមួយបាទបាទអោន3ដងនេះមួយបាទមួយបែរត្រង់ចំប្រភពប្រសងវិញមួយបាទបាទលើកដៃប្រណម្យឡើងអោន3ដងមកអោនគ្រប់3ដងបាទនាងជិញងាកស្ដាំងាកស្ដាំប្រវល់ខ្លួនមកជុំមួយបាទមកជុំបាទមកជុំបាទ